បាទអរញ្ញានឹងគ្រប់ជំនួយសួរបាទតដល់ពុកម៉ែបងប្អូនបាទក៏ដូចជាអតិថិជនរបស់ឃ្លាំងមុនណា168ផងដែរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺយើងនាំជាមួយនឹងប្រភេទតាខូម៉ាឆ្នាំ012ប្រភេទ Option Auto Capita ទូធំខ្លីពណ៌សបាទដែលយកមកធ្វើស្លាកលេខបាទជូនអតិថិជនបាទហ្វ្រីតែម្ដងពុកម៉ែបងប្អូនណាបាទយើងហ្វ្រីស្លាកលេខភ្នំពេញជូនគាត់ហើយនេះគឺកន្លែងធ្វើស្លាកលេខបាទបងប្អូនដើរមើលទូទៅហើយនេះគឺយើងបានមកដល់ឃ្លាំងវិញហើយហើយកំពុងតែធ្វើការរៀបចំតម្លើងកាងត្រង់ក្រោយបាទរៀបចំតម្លើងជាមួយនឹងកាងត្រង់ក្រោយជូនអតិថិជនបាទនេះថាគឺយើងហ្វ្រីច្រើនមែនតើពុកម៉ែបងប្អូនណាបាទទាំងសវកកង់ថ្មីប្រេងម៉ាស៊ីនប្រេងបបលេខបាទបាទលេងកាងក្រោយហ្វ្រីស្រាក់លេខម៉ែអែមឆាញ់តែម្ដងពុកម៉ែបងប្អូនទាំងអស់គ្នាហើយបាទតម្លៃពិសេសតែម្ដងពុកម៉ែបងប្អូន focus ខ្លាំងមែនតើបាទតកតងជាមួយនឹងគុណភាពគឺយើងធានាទៅលើប្រភេទ data LAN ស្អាតសាច់ដៃថ្មីអត់